ពាក់ព័ន្ធនឹងអស់លោកណាចាដែលគាត់មានធំធំឥឡូវចិនឥឡូវក៏ធំដែរចិនឥឡូវទៅមកដល់ស្រុកខ្មែរពាក់ដល់កាយបាទពាក់លឿកនាយណាបាទគាត់លឿនចាឥឡូវគាត់ពាក់កាយឥឡូវយើងចង់ដឹងយើងចូលទៅមើលតើបងចាបាទចិនពាក់កាយមួយត្រូវបានឃាត់ខ្លួនដោយអាវុធហត្ថខេត្តព្រះសីហនុសមត្ថកិច្ចកងរាជអាវុធហត្ថខេត្តព្រះសីហនុដឹកនាំដោយលោកឧត្តមសេនីយ៍ត្រីហេងប៊ុនទីមេបញ្ជាការអាវុធហត្ថខេត្តបានចុះឃាត់ខ្លួនបរិសុទ្ធជនជិតចិននិងដកហូតរថយន្តផ្លាកលេខខម៉ូដែលនៅចំណុចហាងការ៉ាអូខេសៀងហៃក្រុងព្រះសីហនុខេត្តព្រះសីហនុនៅយុគរំលងអាធ្រាត្រថ្ងៃទី4ឆ្លងចូលថ្ងៃទី5ខែមិថុនាឆ្នាំ2018បរិសុទ្ធជនរូបនោះឈ្មោះចាងជីងសិនភេទប្រុសអាយុ42ឆ្នាំជនជាតិចិនទើបមកពីម៉ាកាវហើយមានមិត្តភ័ក្តិបើកឡានមកទទួលដែលនៅក្នុងឡាននោះមានឯកសណ្ឋានកងយុទ្ធពលខេមរភូមិន្ទមានសាក់ឧត្តមសេនីយ៍ជួរក្នុងឡានខ្លួនក៏ពាក់បាទថតលេងមិននឹកស្មានថាគេបង្ហោះពេញ Facebook ដូច្នោះចា៎ពេលនេះបរិសុទ្ធជនជាតិចិនមកពីម៉ាកាវរូបនេះកំពុងសាក់សួរនៅបញ្ជាការដ្ឋានកងរាជអាវុធហត្ថខេត្តព្រះសីហនុដើម្បីចាត់ការបន្តដោយឡែករថយន្តនិងម្ចាស់រថយន្តដែលជាមន្ត្រីយោធានោះកំពុងត្រូវបានថ្នាក់ដឹកនាំស្ថាប័នកងទ័ពមានវិធានការហើយបាទចា៎អានេះយើងចង់និយាយពាក់ព័ន្ធនឹងចិនចិនហ្នឹងគឺតាមពិតបាទតាមពិតគាត់ទៅមកដល់ចា៎តែវាគាត់ជួលឡានអ្នកដែលលោកធំអស់លោកធំពាក់ខមឡងវាធម្មតាចិនគាត់ដែរជិះចង់ជិះឡានអត់អីគាត់ចង់ជិះតែពួកប្រភេទទំនើបទំនើបទេបាទឥឡូវយើងស្ដាប់សម្លេងគាត់បន្តិចមើលបាទឲ្យដឹងថាគាត់ចិនឬក៏ជិះខ្វែងបាទ今天晚上行动啊手黄手抖啊今天晚上行动啊手黄手抖啊爸可以ឃើញពីសកម្មភាពរបស់គាត់អត់ចាពាក់កាយមួយឡើងជាក្រឹងច្រឹងហ្មងនៅក្នុងឡានលុយស៊ីហ្នឹងបាទបាទហើយមិនតែប៉ុណ្្នឹងឯងលើកដៃទៀតណាលើកដៃមួយជំរាបទៀតបាទអត់កុំធ្វើប្រេះតាអញកាយមួយឯណាហ្នឹងបាទអញ្ចឹងគាត់ទៅមកពីម៉ាកាវតែគាត់បានសាក់ពាក់ហើយកាយមួយបាទចាតែយើងមិនដឹងថាកាយមួយហ្នឹងអស់លោកបោះអស់លោកណាទេតែគាត់ទុកចោលហ្នឹងហើយឡានពាក់សត្វឡានសត្វខមកញ្ញាបាទចាអញ្ចឹងយើងឃើញឯងផលប៉ះពាល់ប៉ះពាល់យ៉ាងម៉េចឡានរបស់យើងខមចាតែយើងមិនដឹងថាឡានខមហ្នឹងវាពេញលក្ខណៈផ្លូវច្បាប់ឬអត់ទេបាទវាស្របច្បាប់ឬអត់ទេឡានហ្នឹងឡានហ្នឹងមានពន្ធឬអត់ចាហើយឡានហ្នឹងជាឡានរបស់អង្គភាពរដ្ឋអត់អញ្ចឹងអ្វីដែលឡានហ្នឹងពាក់គឺផ្លាកលេខខមចាសួរថាខមហ្នឹងដល់ពេលកើតរឿងនេះមានការចាប់របស់សមត្ថកិច្ចយកមកសួរនាំសួរតាឡាននឹងអត់មានពន្ធទេចាអញ្ចឹងតែគាត់ថាបានពាក់ផ្លាកលេខខមដោយសារអីដោយសារក្នុងនឹងវាមានកាយមួយហើយចាបាទកាយមួយហើយបាត់ហើយអញ្ចឹងគ្មានអ្នកណាសួរនាំទេអញ្ចឹងកញ្ញាត្រឡប់មកវិញបើសិនជាឡានពាក់ផ្លាកលេខខមតើកញ្ញាយល់យ៉ាងម៉េចវិញបើខមហ្នឹងជាឡានឯកជនហើយมันបានបង់ពន្ធចូលរដ្ឋតើរដ្ឋខាតបង់ឬក៏យ៉ាងម៉េចចាបាទគឺច្បាស់ជារត់ខាតហ្នឹងមែនទេកញ្ញាចាដោយសារឡានមួយគ្រឿងហ្នឹងត្រូវបង់ពន្ធចូលមួយសារសារចាហើយបង់ពន្ធប្រចាំឆ្នាំមួយសារទៀតចាតែអ្វីដែលជាការខាតបង់មកពីអាជ្ញាធររបស់យើងហ្នឹងបានរត់យើងខាតបង់ចាអាជ្ញាធររបស់យើងហ្នឹងអាងអីអាងអំណាចអាងអីអាងស័កឃើញទេចាអាងស័កមានស័កពាក់ហើយពាក់ខ្លួនឯងអត់អស់ចិត្តយកទៅឲ្យចិនពាក់ទៀតបាទយកទៅឲ្យចិនពាក់ហើយចិនពាក់ហ្នឹងពាក់ហើយលើកដៃគម្រាមទៀតចាហើយអានេះឯងកំថតអញអញចិនផ្កាយមួយទៅមកមកកៅវិញអាហ្នឹងនិយាយចឹងបាទអញ្ចឹងគួរណាស់យើងត្រូវតែជិះឲ្យផុតទៅបាទព្រោះឥឡូវនេះចរាចរឡានខមខេមរៈភូមិន្ទគឺកំពុងតែច្រើនមែនតែនហ្មងចាមិនថាឡានតូចឡានធំទេរហូតដល់ដាក់ក្រសួងការពារជាតិកញ្ញាចាតែធៀបពិតវាអត់ឃើញអីទេ
បន្លំភ្នែកមហាជនបន្លំភ្នែកសមត្ថកិច្ចចាបំរើជាតិពិតមានណាបំរើខ្លួនឯងចាជិះឡានឡានអត់ពន្ធបើជិះឡានអត់ពន្ធទៅលដាក់ផ្លាកលេខខមកបានគេចរួចពីសមត្ថកិច្ចចាតែបើអត់ដាក់ផ្លាកលេខខមកគេចអត់រួចទេតែគាត់ថានៅខេត្តប្រសិទ្ធនោះយើងក៏កំពុងរឹតបន្តឹងដែរបន្តឹងនឹងអាចារ្យគាត់បានចេញសេចក្តីប្រកាសមកហ្នឹងកញ្ញាបាទអញ្ចឹងគាត់កំពុងរឹតបន្តឹងដែរដែលលោកអាដាមស្នៃត្រីហេងបន្ទីនេះបាទគាត់កំពុងរឹតបន្តឹងគេនេះគ្រាន់តែជាការរឹតមួយចំណែកបើសិនយើងរឹតបន្តទៀតរឹតឲ្យខ្លាំងមែនទែនគឺយើងរកឃើញទាំងអស់ចាឡានជីដុកអត់ពន្ធឡានសេរីទំនើបអត់ពន្ធឡុងរីវើលុចស៊ីកាមរីបាឡែនឆ្លាមអីគឺភាគច្រើនអត់ពន្ធបាទឲ្យតែពាក់ផ្លាកលេខហ្នឹងគឺភាគច្រើនអត់ពន្ធទេកញ្ញាបាច់ចង្កល់អីច្រើនបើគាត់អត់មានបើគាត់មានពន្ធមិនគាត់ពាក់ផ្លាកលេខហ្នឹងឯងកាលណាគាត់ពាក់ផ្លាកលេខហ្នឹងទៅគេថាជាមលុបចាជាមលុបច្រកដើម្បីច្រកកាលណាច្រកលើច្រកទៅចឹងធ្វើឲ្យសមត្ថកិច្ចវិលមកកញ្ញាចាគេថាស្វាងភ្នែកអស់គាត់ឃើញខមកអ៊ុយមើលអត់ឃើញទេទៅទៅណាយចាអ៊ុយមើលអត់ឃើញទេទៅតែបាត់ទៅជិលនៅគុំនៅក្បែរចាហើយឥឡូវនេះគឺភាកច្រើនគឺចិនគាត់ចរាចរលើដងវិថីយើងដោយដឹងថាគាត់មកស្រុកខ្មែរគាត់អត់ទាន់ដឹងថាច្បាប់ស្រុកខ្មែរយ៉ាងម៉េចចាការបើកបរនៅស្រុកខ្មែរយ៉ាងម៉េចអញ្ចឹងគាត់ហ៊ានបើកបរឲ្យល្បីណានៅខេត្តផ្សេងនៅយើងឥឡូវចាល្បីរឿងឡានចិនបើកលឿនលឿនកញ្ញាចាហើយមិនអញ្ចឹងល្បីរឿងចិនហ្នឹងគាត់តែហូបចុកឲ្យបង្កបាទបង្កបញ្ហានេះបញ្ហានោះឲ្យអាជ្ញាធរនៅខាងខេត្តប្រសិទ្ធនោះវិលមកជួយក្បាលដោយសារពួកគាត់អស់ហ្នឹងបាទហើយឥឡូវជួបជនជាតិចិននេះឥឡូវគាត់ពាក់ផ្កាយមួយហើយបាទបាទមានផ្កាយមួយហើយអញ្ចឹងថ្ងៃក្រោយប្រហែលជាអាចនឹងមានផ្កាយ2ផ្កាយ3ទៀតបាទព្រួយឡានហ៊ានតែឲ្យចិនជីបែបនេះហើយឈឺនៅតែឲ្យជីបន្តទៀតអញ្ចឹងបាទដោយសារអីដោយសារប្រហែលជាគាត់ជួលអញ្ចឹងណាកញ្ញាចាជួលឡានឲ្យចិនជីអញ្ចឹងទៅហើយចិនហ្នឹងហើយជួលទាំងមិនត្រឹមជួលឡានជួលទាំងឯកសណ្ឋានឲ្យទៀតបាទអញ្ចឹងយើងអត់ទាន់ដឹងថាមុខមាត់ខាងមន្ត្រីផ្កាយមួយយោធានឹងយ៉ាងម៉េចទេព្រួយដោយសារអីឥឡូវយើងនិយាយរឿងភាពជាក់ស្ដែងចុះព្រួយកាណាចិនពាក់ផ្កាយមួយយើងថាចិនហ្នឹងហើយវាពាក់ផ្កាយមួយវាខុសនឹងច្បាប់ចា៎បាទព្រួយប្រជាជនយើងបងប្អូនអ្នករួមការងាររដ្ឋមកកណោដែលគាត់ធ្វើការយូរឆ្នាំហើយគាត់អត់ទាន់ដល់ឋានៈហ្នឹងទេតែមកពីមកកើតលៀមបានកាយពាក់លៀមបាទអញ្ចឹងមានន័យថាគាត់កាយគាត់រៀបចំទុកឲ្យគាត់ហើយបាទតែក៏វាកំពុងតែជាប់ដែរចា៎បាទកំពុងតែជាប់ដែរបាទពីបតអីផ្សេងផ្សេងអញ្ចឹងណាចា៎នៅក្នុងហ្នឹងវាមានគេថាបតល្មើសនៅមាត្រាទី155 616អីហ្នឹងណាដែលគេចាតុបតន់អីមិនមកហ្នឹងណាចា៎បាទអាហ្នឹងទុកឲ្យស្ថានសមត្ថកិច្ចកត់កោសាងសំណុំរឿងទៅហើយបើសិនជានៅតែបន្តឬក៏នៅតែនៅបដោយឲ្យពួកទាំងអស់ហ្នឹងគាត់ប្រព្រឹត្តអញ្ចឹងទៀតស្ថាប័នរដ្ឋយើងនឹងធ្លាក់ចុះហើយចា៎បាទនឹងធ្លាក់ចុះតាមរយៈពួកគាត់ហ្នឹងដែលបដោយជាពិសេសគឺខាងអាជ្ញាគេថាមន្ត្រីរាជការយើងដែលផ្ដល់សិទ្ធិឲ្យពួកគាត់ហ្នឹងបាទនឹងធ្លាក់ចុះចា៎បាទឥឡូវយើងក៏